ឯប្រកាសព័ត៌មាននេះឆ្នាំហ្នឹងថ្ងៃបុណ្យសង្សាស្រីខ្មែរយើងកំមុំកំមុំខូចខ្លួនប្រមាណ100នាក់ស្នេហាលើកដំបូងរបស់គេដោយសារកូឡាបមួយតោហ្នឹងហើយហ្នឹងសម័យខូចខ្លួនខូចប្រាណហ្នឹងអើអាត្មាវាមិនដែលបានដើរទេមិនក៏ដឹងម៉េចលោកឯងទៅហីម៉េចថាអត់ដឹងទេគេនិយាយប្រាប់ជួនកាលអ្នកអង្គុយចាំស្ដាប់ហ្នឹងដឹងជាងអ្នកទៅមែនទេហ្នឹងហើយទទួលព័ត៌មានបានច្រើនហ្នឹងហើយអាត្មានិយាយពីដំណើរព្រះសម្មាសម្ពុទ្ធទេថាហេតុអីបានជាព្រះអង្គមិនចុះមកត្រាស់ដឹងនៅពេលដែលមនុស្សអាយុតិចជាង100ឆ្នាំមនុស្សវាភ្លើតភ្លើនអញ្ចឹងយោធោយោអាយោសជីវធោមកនិយាយហើយវាហួសពេលហួសសម័យទៅនិយាយមិនណោះប្របាក់និយាយទេកុំថាឡើយអាត្មាវាគ្មានជាប់សាច់ឈាមមួយគេសូមបែងញាតិញោមបកកើតកូននោះក៏ប្របាក់និយាយជាមួយកូនដែរហ្នឹងឯងពាក្យពេចម៉ែឪហ្នឹងវាតូចជាងមិត្តភ័ក្តិតូចជាងសង្សារគេទេគ្មានពីណាងាប់ព្រោះម៉ែព្រោះឪឯងបើថាងាប់ព្រោះសង្សារមានឮឯងឮគេស្នេហាមិនបានគ្នាដូចចិត្តគេសុកចិត្តស្លាប់ទាំងអស់គ្នាដែរឮទេចាំមានអ្នកណាថាខ្ញុំស្រឡាញ់ម៉ែឪខ្ញុំណាស់ឥឡូវគាត់ងាប់អស់ហើយខ្ញុំអត់រស់ទេខ្ញុំងាប់តាមគាត់ហើយមានទេមានទេអត់ទេអត់មានទេអត់មានពីណាងាប់ថាម៉ែតាមឪតែបើថាម៉ែឪពុំខាំងរារាំងមិនអោយជួបគ្នាគេលេបថ្នាំអត្តឃាតអាហ្នឹងមានហ្នឹងហ่าអីបើថាប្រពន្ធហាមទៅណែបងឯងកុំទៅជួបម៉ែបងឯងញឹកពេកតែជួបញឹកពេកខ្ញុំលែងបងឯងចោលទូចិត្តលេបថ្នាំហ្មងអត់មានទេហ្នឹងទូចិត្តអត់បានទៅជួបម៉ែប្រពន្ធគេរារាំងពេកមិនអោយទៅជួបម៉ែឥឡូវខឹងចិត្តលេបថ្នាំអត់ទេប៉ុន្តែថាម៉ែខៀខាំងរាំងរៀមិនអោយទៅជួបគ្នាអាហ្នឹងអាចទេធ្លាប់អីមិនហ្នឹងណាអញ្ចឹងតែណាហើយអាហ្នឹងព្រះអង្គប្រមាលមើលពេលវេលាហ្នឹងដោយសារអញ្ចឹងថាមនុស្សទៅប្របាក់និយាយគ្នាអញ្ចឹងមិនប្របាក់តែមនុស្សធម្មតាទេលោកសង្ឃហ្នឹងក៏ប្របាក់អាទាំងអស់ហ្នឹងណោះនឹងបួសសុកមិនសុកទេបន្តិចទៅសឹកអស់ហើយយើងមើលសម័យឥឡូវមានងាយអ្នកណាបួសដល់ចាស់ស្លាប់អត់សូវមានទេបើសម័យព្រះអង្គតិចអ្នកសឹកតិចតើកាលណាបួសហើយគឺបួសហ่ะអ្នកណាដែលសឹកគេចាត់ទុកថាជាមនុស្សបរាជ័យចូលមកជួបធោអាល្អហើយអត់ព្រមនៅក្នុងធោអានឹងទេណាឃើញតែកាមគុណឃើញតែសេចក្តីសប្បាយនឹងខាប់ទៀនយកទៅអស់ហើយមនុស្សសម័យព្រះអង្គយើងមើលដូចជាសម្លាញ់យុះ50ប្រមាណអង្គនឹងហើយក្សត្រ1000អង្គដែលទៅបួសនឹងអត់មានសឹកទេយូរឮសឹកមួយយូរឮសឹកមួយណាតែឥឡូវយើងផ្ទុយពីសម័យព្រះអង្គឥឡូវថាយូរនៅមួយណាបួសហ្នឹងណាយូរនៅមួយប៉ុន្តែសម័យព្រះអង្គថាយូរសឹកមួយគេខុសគ្នាទេខុសទេហ្នឹងហ่าដល់តែអញ្ចឹងទៅព្រះអង្គមកផ្ញើសាសនាមិនកើតពីព្រោះព្រះអង្គមកត្រាស់ដឹងត្រូវផ្ញើសាសនាវាត្រូវមានវិខសង្ឃបួសយូរដល់បួសយូរទៅសិក្សាយូរមានបទពិសោធន៍ច្រើនក្នុងការសំដែងធម៌មានកូនសិស្សអីអញ្ចឹងទៅទូនមានទៅវាចេះតែរលូនទៅហើយបទពិសោធន៍ក៏កាន់តែច្រើនភាសាចាស់ទៅនិយាយទៅគេស្ដាប់អញ្ចឹងទៅណាហើយដល់ដល់បួសសឹកវាក្រាន់បែរជាងអត់បួសហើយប៉ុន្តែណែវាអត់ជាបង្គោលវាអត់ជាគ្រឹះខ្វះទំនុកចិត្ត
អញ្ចឹងបានញាតិញោមខ្លះគាត់ឲ្យដឹងថាចាស់ណាបួសតាំងពីក្មេងរហូតដល់ចាស់ហ្នឹងគាត់មិនតន់បានស្ដាប់ទេដឹងថាលោកបួសយូរហើយលោកម្ដែលមានប្រពន្ធមានអីទេបួសតាំងពីក្មេងរហូតដល់50 60 70អីចឹងទៅគ្រាន់តែលឹងប៉ុណ្្នឹងទុកចិត្តខ្លះបាត់ហ៎មែនទេមិនកណាតែពីរអ្នកចឹងហ្នឹងហើយហើយដល់ឃើញក្មេងក្មេងសំដែងធួយដោយអាត្មាញាតិញោមមិនទៅទុកចិត្តអីប៉ុន្មានទេហ៎มันอยู่เตะมื้อទៅចិត្តថាអញ្ចឹងគូវាខ្វះអាទុកចិត្តណាខ្វះអាទំនុកចិត្តចេះស្ដាប់ស្ដាប់ទៅទេរហើយនោះណាប៉ុន្តែថាទុកចិត្តថាមិនសឹងដូចណាដូចតែមិនសូវជឿដែរហើយស្មាក៏មិនអោយញាតញោមទុកចិត្តដែរណោះហ្នឹងហើយវាអើធ្វើម៉េចបើគេទៅអស់ហើយនឹងដល់អញ្ចឹងទៅអាការទុកចិត្តរឿងពុទ្ធបរិស័ទនឹងក្រហោះនឹងប្រសងនឹងវាចិត្តក្រៀកឆ្ងាយពីគ្នាមើលឃើញដោះមើលតែល្អល្អល្អរលាយបាត់ដោះល្អល្អល្អរលាយបាត់វាអស់សង្ឃឹមដូចអ្នកដាំដំណាំអញ្ចឹងតែថាដាំដូងគិតថា4 5 6ឆ្នាំវាផ្លែគ្រាន់តែបានផ្លែតិចតិចដូងនឹងត្រូវដួងស៊ីអស់វាឈប់ផ្លែឈប់អីទៅហើយដាំទៀតយូរវាអស់កម្លាំងមែននឹងណាអីរាល់ថ្ងៃលោកសង្ឃយើងបួសអញ្ចឹងទៅរៀនចេះដឹងតិចសឹកដល់ពេលចេះមែនទេមានបំរើសាសនាណាទៀតបំរើនាងនោះបំរើម៉ែវាណោះហើយចាស់ចាស់ក៏ជឿតែខ្ជិលតែធុញដែរគួរសង្ឃឹមសង្ឃឹមសង្ឃឹមទៅបាត់សង្ឃឹមសង្ឃឹមសង្ឃឹមទៅបាត់នឹងយើងបន្ទោសប្រសក់មិនចូលវត្តអានឹងកុំបន្ទោសអីបន្ទោសយើងអ្នកនៅកាត់ពុទ្ធសាសនាអ្នកបួសនៅកាត់ពុទ្ធសាសនាមិនក៏មិនស្រឡាញ់មិនក៏ស្រឡាញ់នាងជាងណោះនឹងនេះគ្រាន់តែឲ្យយោបល់ទេមានកណាក្មេងៗអីគិតគូតែនឹងណាដែងធូរញាតញោមកំពុងតែស្លាញ់ទៅបាត់ស្លាញ់ទៅបាត់តែចឹងទៅវាអស់សង្ឃឹមហ៎ពុទ្ធបរិស័ទនឹងប៉ុន្តែនេះមិនមែនត្រូវទេណាអស់សង្ឃឹមចឹងមកអំពីយើងវាសង្ឃឹមលើបុគ្គលពេកបើតាមពិតនោះយើងត្រូវដឹងថាអ្វីៗក៏មិនទៀងដែរបុគ្គលសឹកមែនប៉ុន្តែធូរអត់សឹកទេមែនទេនឹងសឹកទៅបីដកនៅតើណារៀនទៅស្ដាប់ទៅធัวនឹងចង់លោកគ្រូណាសឹកក៏សឹកទៅណាបើគ្រាន់ថាអានឹងគ្រាន់តែពាក្យនិយាយលោមចិត្តកុំឲ្យយើងអន់ចិត្តទៅទេប៉ុន្តែតាមពិតនោះអ្វីដែលកំពុងតែល្អវារលាយអស់ទៅវាធម្មតាទេអានឹងណោះណោះគ្មានអឺទេមែនទេហ្នឹងហើយម្យ៉ាងទៀតព្រះអង្គប្រមាលមើលមេត្តាដែលត្រូវចោះមកចាប់បដិសន្ធិណានឹងការប្រមាលមើលមួយទៀតនោះហើយព្រះសម្មាសម្ពុទ្ធនឹងបើថាត្រូវចោះមកចាប់បដិសន្ធិក្នុងស្ត្រីណាស្ត្រីនោះគឺជាស្ត្រីមានបញ្ចពិតកល្យាណីជាស្ត្រីពេញលក្ខណៈអត់មានមកចោះបដិសន្ធិជាមួយនាងសក់កំហមអីគ្មានទេគ្មានផ្លូវធ្វើមេត្តាព្រះទេមុខអញ្ចឹងនោះនឹងអ្នកណាដែលមានវាសនាធ្វើមេត្តារបស់ពុទ្ធនឹងគឺថាស្រីប្រកបដោយលក្ខណៈល្អជាស្ត្រីណាជាស្រីហ្មងអត់មានញីទេគឺស្រីហ្មងណាមានបុណ្យបារមីមក100,000កាប់មកផងណាអញ្ចឹងបានព្រះអង្គចោះមកចាប់បដិសន្ធិណាហើយម្យ៉ាងទៀតព្រះអង្គទ្រង់មើលអីខ្លះនេះប៉ុន្មានហ្នឹងមិញមើលណាកាលមើលដែនដីគឺប្រទេសទ្វីបហ្នឹងហើយ
ហើយតកូលទៀតណាមើលតកូលមើលតកូលហ្នឹងមានតែ2ឯងតកូលដែលព្រះសម្មាសម្ពុទ្ធចុះមកចាប់បដិសន្ធិហ្នឹងគឺតកូលខ្សាត់គឺស្ដាច់ហើយនឹងព្រាមព្រោះនៅឥណ្ឌាហ្នឹងមានតែតកូល2ហ្នឹងទេដែលតកូលខ្ពងខ្ពស់ហើយសម័យខ្លះស្ដាច់អត់ខ្ពងខ្ពស់ដូចព្រាមទេព្រោះស្ដាច់គោរពព្រាមមានការងារអីគឺទុកព្រាមនឹងពីលើក្បាលជាអ្នកឲ្យយោបល់អញ្ចឹងបើសម័យណាដែលស្ដេចគោរពព្រាមខ្លាំងអានឹងសម័យដែលត្រូវត្រាស់ដឹងរបស់ពុទ្ធត្រូវបដិសន្ធិក្នុងតកូលព្រាមហ่ะហើយបើសម័យខ្លះស្ដេចមានអំណាចជាងព្រាមអានឹងព្រះសម្មាសម្ពុទ្ធយកកំណើតជាស្ដេចណាអានេះមិនមែនថាព្រះអង្គជាអ្នករើសអើងហីមិនក៏អ្នកក្រមិនក៏មិនមកបដិសន្ធិមិនក៏ព្រះអង្គទៅបដិសន្ធិក្នុងតកូលមានអញ្ចឹងអានេះគឺមានករណីពិសេសច្រើនរឿងណាស់ញាតិញោមដើម្បីបង្ហាញសัตว์លោកថានឹងទី1ដើម្បីបង្ហាញសัตว์លោកថាការដែលព្រះអង្គចេញបួសនេះមិនមែនមកពីភាពទីតលក្រទេការដែលព្រះអង្គលះផ្ទះសំបែងលះស្អីស្អីទាំងអស់ទៅបួសនេះមិនមែនមកពីភាពទីតលក្របានព្រះអង្គទៅបួសរស់មិនកើតបានទៅបួសមែនទេគឺព្រះអង្គកើតមកជាកំពូលមនុស្សមានជាងគេតំណែងខ្ពស់ជាងគេតែព្រះអង្គលះបង់អត់ស្ដាយណាហើយបើថាកើតក្នុងតកូលទីតលសតកូលចន្ទដៀលអីទៅបួសអានឹងនាំគេចោតដែរគេថាអូមកអំពីរស់នៅគេមើងងាយអញ្ចឹងចោះបានទៅបួសរស់ភាពល្បីល្បាញអីអញ្ចឹងអានឹងគេអត់អាចថាបានទេហ្នឹងហ่ะគឺព្រោះព្រះអង្គនិយាយពីភាពខ្ពង់ខ្ពស់នៃមនុស្សសម័យនោះគឺព្រះអង្គខ្ពង់ខ្ពស់ជាងគេតែព្រះអង្គត្រូវលះបង់ចោលទាំងអស់ណាហើយព្រះអង្គត្រូវមានមហេសីទៀតហ្នឹងអ្នកខ្លះអាចតេះដៀលថាព្រះអង្គអត់បរិសុទ្ធទេព្រោះព្រះអង្គមុននឹងចេញបួសព្រះអង្គមានមហេសីមានបុត្រមានអីអានេះករណីពិសេសទៀតគឺដើម្បីបង្ហាញថាព្រះអង្គជាប្រុសពេញលក្ខណៈលោតែមិនតាន់មានបុត្រមានមហេសីអីហើយស្រាប់ទៅបួសហូព្រះអង្គកើតទេតាមមើលបានទៅបួសស្រីស្រីមកកកោបបុត្រមួយតគ្មានបែបហើយបែបមនុស្សពាក់កដាលនោះហើយឃើញទេអញ្ចឹងព្រះអង្គត្រូវមានបុត្រមួយបង្ហាញថាព្រះអង្គប្រុសពិតប្រាកដអាត្មាស្ដាយមិនបានធ្វើដូចព្រះអង្គហ្នឹងហ่ะអ្នកខ្លះថាព្រះអង្គមិនបោះរិទ្ធិសុទ្ធទេព្រោះព្រះអង្គនឹងមានស្រីមានអីនៅជុំវិញខ្លួនច្រើនអានេះជាការសម្ដែងថាប្រសិនបើព្រះអង្គកើតមកមិនត្រូវការស្រីមិនត្រូវការអីហើយស្រាប់តែចេញបួសអាហ្នឹងគឺគេអាចចោទថាមកពីព្រះអង្គមិនតន់ស្គាល់ភាពសบายនឹងយ៉ាងម៉េចណានិយាយជាមួយអ្នកដើរលេងស្រីលេងស្រាហើយនឹកពីរឿងព្រះអង្គទៅបួសមកពីព្រះអង្គអត់ដែលស្គាល់ភាពសប្បាយនឹងយ៉ាងម៉េចអញ្ចឹងអ្វីដែលភាពសប្បាយព្រះអង្គស្គាល់ទាំងអស់គ្រាន់តែស្រីស្អាតស្អាតស្រីស្រស់ស្រស់គេយកមកស្រុកមួយមកស្រុកមួយមកថ្វាយការព្រះអង្គមិនតាន់ជិះបួសមកស្រុកមួយមកស្រុកមួយបវរកញ្ញាប្រចាំស្រុក16,000អ្នកហើយម្នាក់ធ្វើប្រាសាទឲ្យមួយចង់ទៅកន្លែងយ៉ាងណាក៏បានដែរអស់ចាទេអស់ចាទេអស់ចាទេនឹង16,000ហើយនៅមានអគ្គមហេសីគឺនាងពំពៀនឹងអស់តោះទៀតស្អាតនោះសាច់ដូចមាសអញ្ចឹងប៉ុន្តែទីបំផុតព្រះអង្គលះបង់ចោលទាំងអស់អញ្ចឹងភាពសុបាយទាំងអស់នឹងព្រះអង្គធ្លាប់ឃើញហើយព្រះអង្គធ្លាប់ជួបប្រទះហើយទីបំផុតនៃសេចក្តីសុបាយអត់មានអីទាំងអស់ត
តតេស្អាតចេះណាហើយដល់យើងវិញតមួយមួយតមួយតបួនកើតណោះហើយចុះតមមមាន2ចុះតមមមាន3ចុះតមមមាន10នៅចាំហើយព្រះអង្គមានប្រពន្ធខុសយើងទៀតព្រះអង្គអត់មានប្របាក់ក្នុងការរលួយរកកចិញ្ចឹមមហេសីទេអត់ទេពីព្រោះកើតក្នុងតកូលជាស្ដេចមានកំណប់ទ្រពផុសមកចាំព្រះអង្គនាងណាយោប្រមាណក៏យោទៅអត់មានប្របាក់ថាអូចែកនាងនេះប៉ុណ្ណេះប៉ុណ្ណោះអត់គេចិញ្ចឹមឲ្យទៀតចាំទៅថាដល់ពេលទៅរួនាងណាទៅរួនាងដឹងទៅនិយាយពីនាងនាងនឹងអង្គុយចាំព្រះអង្គឲ្យលហោះអូយមិនងាយដល់វេនអញសោះវាមានអីទេហ្នឹងណាហើយអ្នកខ្លះហ្នឹងមិនតាន់បានព្រះអង្គទៅម្ដងផងបងជិះគួរបាត់ហើយនាងណាបានព្រះអង្គទៅម្ដងថាញឹមមកជីវិតទៅមកវាសប្បាយចិត្តណោះណោះហ្នឹងណាហើយព្រះអង្គមានចាំបាច់ប្របាក់ចាំអីណាហើយយើងមានប្រពន្ធមួយណាចិញ្ចឹមផងអីផងនៅតែលះបង់មិនកើតណោះមែនទេមែនហ្នឹងណាហ្នឹងហើយដោយព្រះអង្គគ្រប់អង្គមកបួសអញ្ចឹងហើយសឹកទៅវិញគេមិនចាំអញ្ចឹងណាយើងទៅចាំគេហ្នឹងហើយព្រះអង្គគឺថាឲ្យតែព្រះអង្គសពតិចុះឲ្យតែព្រះអង្គសុបាយចុះចង់បានអីគេនេះបីដារៀបចំឲ្យទាំងអស់ចង់បានអីសូម្បីតែមនុស្សចាស់ហ្នឹងមិនទាំងដែលឲ្យឃើញផងនៅចិត្តព្រះអង្គនិយាយពីអង្គរៈព្រះអង្គអត់មានប្រុសមួយសិស្សស្រីទាំងអស់នគរនឹងសាងប្រាសាទ3សម្រាប់ព្រះអង្គមានប្រាសាទសម្រាប់រដូវភ្លៀងរដូវក្តៅរដូវរំហើយហ្នឹងណាគឺថាមកប្រាសាទនៅ4ខែណាវាផ្លាស់រដូវហើយអង្គរៈមើលព្រះអង្គអីហ្នឹងគឺសិទ្ធិស្រីទាំងអស់អ្នកហែហោមព្រះអង្គអត់មានប្រុសទេមានតែឆន្ទាមាត្រមួយឯប្រុសក្រៅពីនោះសិទ្ធិស្រីទាំងអស់ហើយក្នុងគម្ពីរសួរថាហេតុអីបានជាព្រះអង្គក្រណអ្នកយាមក៏ស្រីអីក៏ស្រីអត់មានប្រុសនៅចិត្តមួយមកពីអញ្ចេះបៃតារៀបចំឲ្យថាបើដាក់ប្រុសនៅចិត្តជាព្រះអង្គស្រីស្រីនៅជុំវិញលោតាអ្នកស្រីស្រីណាអាមាត្រវាឆ្លាញ់តែនាំចំណែនមួយព្រះអង្គទេចឹងដាក់ទៅតែស្រីឲ្យទាំងអស់មិនបាច់ទៅប្រអិនណាកាលណាព្រះអង្គហ្នឹងក៏អស់ទាស់ដែរណោះតែគិតមើលបើយើងនៅក្នុងភាពបែបហ្នឹងទៅបួសកើតអត់កើតអត់អាត្មា 100% ខ្ជិលទៅបួសហ៎មែនទេនឹងប៉ុន្តែព្រះអង្គត្រូវលះបង់ទាំងអស់រឿងហ្នឹងព្រះអង្គលះបង់ទាំងអស់អញ្ចឹងព្រះអង្គដែលត្រូវទៅកើតកន្លែងមានស្ដុកស្ដំហ្នឹងដើម្បីបង្ហាញអ្នកសប្បាយទាំងឡាយថាព្រះអង្គធ្លាប់អស់ហើយសប្បាយយ៉ាងម៉េចយ៉ាងម៉េចហ្នឹងធ្លាប់អស់ហើយទីបំផុតទាំងព្រះអង្គក៏ត្រូវលាចាកពីលោកនេះនាងទាំងអស់ហ្នឹងក៏ត្រូវតែស្លាប់ដែរអត់មានបានស្អីពីលោកនេះទេមានប្រពន្ធតិចមានប្រពន្ធច្រើនដូចតែអត់ដែរនោះគ្មានអីទេដូចតែយសពយ៉ាងអាត្មាធ្លាប់យសពការហើយប៉ុនគ្មានបានអីទេណាអាត្មាធ្លាប់យសពរៀបការហើយតើហ្នឹងណាប៉ុនអត់តាន់បានសំតនេកហ្នឹងក៏ភ្ញាក់ទៅហ្នឹងហើយសពចូលវាឃើញគេត្រឹមតកាយសពឃើញទៅប៉ុណ្្នឹងដែរណាប៉ុន្តែស្អីស្អីទាំងអស់មិនខុសពីយសពទេញាតិញោមណាមានអីខុសពីយសពញាតិញោមឥឡូវហ្នឹងកំពុងស្ដាប់ធម៌ដូចយសពស្រស់ពេលអាត្មាទៅបាត់ទៅមានអាត្មានៅនឹងទៀតណាមែនទេបាត់ទេបាត់ហើយអញ្ចឹងគ្រាន់តែចងចាំមកលោកទេថាចេះថាចេះដូចយើងយសពឃើញអញ្ចឹងសពបេណកោបមាកាមាណាព្រះអង្គសម្ដែងថាកាមទាំងឡាយដូចយសពចឹងឧបមាដូចយសពចឹងឬក៏ដូចថ្ងៃបដាកូនយើងមើលទៅឃើញទ្រង់ទ្រីដូចសម្បើមណាស់ពីថ្ងៃយើងមើលពីឆ្ងាយទៅនឹងឃើញព្រិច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 អាព្រិញថ្ងៃណាថ្ងៃបដាកូនធ្លាប់ស្គាល់ហ
ប៉ុនយើងដើរទៅចិត្តដើរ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 អត់ដើរដើរដើរអត់ស្អីក៏ដោយយើងក៏សោកអបទុកក្នុងខ្លួនជាកូនជាចៅជាប្តីជាប្រពន្ធជាទ្រព្យជាសម្បត្តិមើលទៅដូចហឹកហាក់ណាស់ប៉ុន្តែបំផុតអត់មានអីទាំងអស់សត្វលោកយើងដឹងថាខ្លួនមាននេះមាននោះគឺវិធ័យចិត្តទេដែលដឹងថាអញមាននេះមាននោះដេកលក់ព្រឹកមានដឹងខ្លួនឯងមានអីទេអត់ទេនៅឯណាក៏មិនដឹងដែរណាមានផ្ទះ10ផ្ទះ20ក៏ដោយដេកបានប្រហែលម៉ានខ្លួនយើងនោះមានលុយកាក់រាប់លានដុល្លារក៏ដោយស៊ីបានប្រហែលម្ដងនោះអត់ប្រយោជន៍ញាតិញោមដូចពេលណាសបោខែភ្ជុំខែអីញាតិញោមលោកចង្ហាន់មកច្រើនណាអូសបោដាប៉ុនសម្បត្តិលោកសង់អញ្ចឹងសបោសបោអត់អត់ទេថ្ងៃអត់សិលអីស៊ីទឹកស្អាវទេណាហើយប៉ុន្តែគាត់ថាពេលដែលសបោនោះយើងមើលមើលអានេះក៏ឆ្ងាញ់អានោះក៏ឆ្ងាញ់អានោះក៏ឆ្ងាញ់ប៉ុន្តែនិយាយពីកាពះយើងទទួលបានប៉ុន្មានបានតែប៉ុណ្្នឹងលើពីហ្នឹងវាអត់ទទួលទេតម្រូវការរបស់ជីវិតតែតិចតួចទេប៉ុន្តែការលោភលន់នៅក្នុងចិត្តទេដែលមនុស្សយើងមិនចេះស្កប់ស្កល់នោះណាសំបីមនុស្សមានប្រពន្ធ 16,000 ក៏ដោយប្រើម្ដងបានប៉ុន្មានប្រើម្ដងបានប៉ុន្មានប្រពន្ធហ្នឹងយីអត់ចេះឆ្លើយប៉ុណ្្នឹងណាហ្នឹងអាមានឡាន20ក៏ដោយជិះម្ដងបានប៉ុន្មានមានឡានមួយជិះម្ដងបានកៅអីហ្មងមួយដូចតអ្នកអត់ចឹងដូចតអ្នកក្រអញ្ចឹងមានដី20ហិកតាឬក៏100ហិកតាយើងប្រើប្រាស់ដីនឹងដើម្បីដើរនៅលើដីនឹងសួរតែឈានម្ដងបានទំហំប៉ុន្មានបានតែមួយឆ្អាមប្រពន្ធបាត់ជើងប៉ុណ្ណឹងអត់មានទៅអោបដីយ៉ាងយ៉ាងម៉េចថាឲ្យជាខ្លួនឯងបានរបស់នឹងអត់មានទេអញ្ចឹងតើមាននៅត្រង់ណាមនុស្សយើងដែលថាដឹងតែខ្លួនឯងមាននេះមាននោះនៅត្រង់ណាញាតិយោនៅត្រង់ចិត្តប្រកាន់ថាអញមានចុះដែលដឹងតែខ្លួនឯងថាក្រនៅតណាដែរថាចិត្តគិតថាអញក្រប៉ុន្តែពិតមនុស្សមានមនុស្សក្រមកពីណាអ្នកមានអ្នកក្រមកពីណាក្នុងលោកនេះទីបំផុតត្រូវចាក់ចេញទៅលើឆាកហ្នឹងទាំងអស់គ្នាដោយបាត់ដៃទៅទេដូចគ្នាជីវិតរឿងរាល់ថ្ងៃមិនខុសអំពីល្ខោនទេល្ខោនលេងអញ្ចឹងមកគេថាតើស្ដេចណាដែលក្រជាងគេណាស់ស្ដេចណាក្រជាងគេស្ដេចល្ខោនហ្នឹងអាចប់ល្ខោនចុះចែកលុយគ្នាអញ្ចឹងយើងមើលនៅក្នុងរឿងល្ខោនហ្នឹងខ្លះមើលរឿងល្ខោនហ្នឹងសម្រក់ទឹកភ្នែកតាមរឿងល្ខោនតែគេលេងអ្នកលេងគេស្រក់លេងលេងតែអ្នកមើលស្រក់មែនទេមែនទេហ្នឹងអាអ្នកលេងវីដេអូអីក៏ដោយគេថតថ្មធ្លាប់ឃើញគេថតទៅនៅមិនពេញអីគឺខំធ្វើអារម្មណ៍គេនឹងឲ្យវាសំសាត់យំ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 សើចយំយំយំសើចថតតម្រុំទៅត្រូវដល់ទៅពេលវាចូលសាច់រឿងឲ្យយើងមើលអ្នកយំមែនទេមែនអ្នកលេងឯងហ៎អ្នកយំមែនទេគឺអ្នកមើលតាមជក់ចិត្តនឹងតាមវិធីសាស្ត្រសិល្បៈវិធីដែលគេលេងអោគេដើរតួអាក្រក់តួខូចតួច្នែនតួឆ្នះអាក្រក់អាក្រៃធ្វើបាបគេអ្នកលេងមែនទេគេមានស្អប់គ្នាមែនទេណាអត់ទេនឹងកធូមុខកមៅកមៅកមៅដល់ធ្វើអត់សមគេសើជាមួយគ្នាណានឹងអវ័យគ្នាជាមួយអាមនុស្សអាក្រក់នឹងវាយត្រូវធ្ងន់ពេកខុសការរៀបចំគេអាអ្នកកំសត់អ្នកអីវារត់ទៅលៀបថ្នាំរឺតឲ្យវាពួកវាជាប់អញ្ចឹងទៅប៉ុន្តែវាចូលសាច់រឿងយើងតាមអាណាខូចនោះស្អប់កាត់ចិត្តខំចិត្តអីជាមួយរឿងហ្នឹងអ្នកខ្លះខំជាមួយតួមែនទេឃើញតួនោះវាអាក្រក់ពេកមីនេះអាក្រក់ណាហ្នឹងហ៎ឃើញទេគេនោះគេថតលេងលេងចោះ
អញ្ចឹងអ្វីក៏ដោយដែលវាបង្កើតមកជាទស្សនភាពដែលយើងឃើញគឺធម្មតាអត់មានរឿងទេនិយាយរួមតែវាកើតទៅជារឿងអីគឺយើងអ្នកមើលផ្សំនេះវារឿងនេះអានេះវារឿងនោះតាមពិតរឿងនៅលើចិត្តដែលយើងគិតបើយើងគិតថាគ្មានរឿងគឺអត់មានរឿងតែបើយើងគិតថាផ្សំរឿងគឺវាកើតរឿងតើរឿងដើរទៅរកមនុស្សឬក៏មនុស្សដើរទៅរករឿងហ្នឹងហើយរឿងវាមិនចេះរត់មនុស្សមនុស្សទេតែមនុស្សជាអ្នករត់ទៅរករឿងដែរណាអញ្ចឹងសេចក្តីសុខសេចក្តីទុក្ខគ្មានអ្នកណាប្រគល់ឲ្យយើងទេកាលណាយើងគិតត្រូវរឿងទាំងឡាយសុទ្ធតែคล้ายជាកម្លាំងឲ្យយើងប្រឹងប្រែងឧទាហរណ៍រឿងទេវទត្តតាមបៀតបៀនព្រះសម្មាសម្ពុទ្ធតាំងពីកើតជាខន្ធវាទីតបតាមបៀតបៀនព្រះអង្គតាមធ្វើបាបព្រះអង្គប៉ិនទីបំផុតអ្នកជ័យជំនះមិនមែនអ្នកធ្វើបាបគេទេអ្នកទទួលបាននៅការគេធ្វើបាបទៅជាអ្នកទទួលនៅជ័យជំនះព្រះសម្មាសម្ពុទ្ធដែលកាន់តែបានត្រាស់ឆាប់គឺដោយសារមានអ្នកធ្វើបាបណាដល់ពេលព្រះអង្គចេះអត់ធន់បានជាមួយនឹងការធ្វើបាបរបស់គេព្រះអង្គបង្កើតបាននៅបារមីមួយហៅថាខន្ធីបារមីឬក៏វិរិយៈបារមីដែរអញ្ចឹងត្រូវដឹងថាក្នុងរឿងលោកនេះគ្មានរឿងស្អីចៃដន្យដែលកើតឡើងល្អល្អសម្រាប់យើងទេទោះបីមិនបានព្យាយាមបច្ចុប្បន្នក៏ធ្លាប់ព្យាយាមហើយកាលពីអតីតជាតិដោយព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គត្រូវបានស្រីស្រំទាំងអស់មុនពេលដែលត្រាស់ដឹងនេះមិនមែនបុណ្យបារមីជាតិនឹងទេយូរហើយព្រះអង្គធ្លាប់ណែនាំគេអាត្មាវាភ័យខ្លួនដែរទេសនាយូរយូរខ្លាចតែយាយស្រឡាញ់ច្រើនទៅជាតិក្រោយរាប់មកដែរនោះបាក់ដែររឿងព្រះអង្គដែលមានគេចោមរោមច្រើនរឿងអញ្ចឹងរឿងព្រះអង្គធ្លាប់តែណែនាំគេកាត់ជាតិទៅបោះក៏ណែនាំគេឲ្យគេសុបាយចិត្តសុបាយចិត្តអ្នកខ្លះហ្នឹងដល់តែអញ្ចឹងទៅវាសន្សំអាការចូលចិត្តតែទីបំផុតព្រះអង្គឡើងអិសរៈអីមួយមកទាំងអស់លេង 16,000 នោះទ្រាំបានអ្នកថ្មៃហ្នឹងហើយអញ្ចឹងបានថាញាតិញោមស្ដាប់ធូរអីស្ដាប់ទៅណាកុំប្រាថ្នាជួបព្រះអង្គហ្នឹងអីក៏ពិបាកណាស់ណាថ្មប្រើមកទេច្រើនណាស់យល់ទេហ៎ហ្នឹងហើយដូចអាចារ្យខ្លះគាត់បកកែឲ្យពូយាយឲ្យពូពូសាធុដល់សាធុហ្នឹងអើយលោកតាឲ្យពូបរុសណាជាតិណាណាឲ្យជួបអាចារ្យហ្នឹងខ្ញុំហើយម្នាក់ជួបម្នាក់ជួបដល់អាចារ្យឡើងទៅប្រអិនមួយលេងប្រពន្ធពីរកោតកន្លះណាហ្នឹងរឿងចឹងណាអញ្ចឹងមិនថាប្រាថ្នាហ្នឹងកុំប្រាថ្នាជួបអ្នកឲ្យពូកុំប្រាថ្នាជួបអ្នកទេបាទណាបាទណាយល់ទេហ្នឹងណាស្ដាប់បានទេហ្នឹងអាហ្នឹងនិយាយពីជីវិតរបស់ព្រះសម្មាសម្ពុទ្ធណែដល់ព្រះអង្គទៅកើតនៅក្នុងតកូលដ៏ខ្ពស់បំផុតព្រះអង្គលះបង់ចោលទាំងអស់បានព្រះអង្គមកបង្កើតនៅសាសនាក្រោយពេលដែលព្រះអង្គត្រាស់ដឹងហើយវណ្ណៈលោកសង្ឃនេះវណ្ណៈអ្នកបួសនេះគឺជាវណ្ណៈមួយដែលអត់មានប្រកាន់ថាជាស្ដេចអត់មានប្រកាន់ថាជាព្រាមអត់មានប្រកាន់ថាជាវេស្សសុត្រចន្ទាលីអត់ទេអញ្ចឹងសាសនាព្រះអង្គហ្នឹងព្រះអង្គធ្វើឲ្យដូចជាមហាសមុទ្រអញ្ចឹងសមុទ្រមានលម្អ5 8យ៉ាងព្រះអង្គបានធ្វើនៅសាសនានេះឲ្យល្អដូចសមុទ្រដែរណែប៉ុន្តែលម្អមួយយ៉ាងនោះគឺព្រះអង្គបានធ្វើឲ្យដូចជាសមុទ្រធំមើលកោះមើលត្រៃមិនឃើញក៏ប៉ុន្តែ
បើគ្មានអភូតហេតុអីទេសមុទ្រមិនចេះជន់លិចច្រាំងទេសូម្បីទឹកទន្លេហូរមកច្រើនទន្លេគង្គាទន្លេស្ទឹងហេរញ្ញវតីឬក៏ស្ទឹងណាណាហូរចូលច្រើនណាសិតតែស្ទឹងបឹងបួរទន្លេហូរចូលប៉ុន្តែទីបំផុតសមុទ្រនៅតែរក្សាភាពដើមមិនចេះពេញនៃម្យ៉ាងត្រង់ថាពុទ្ធបរិស័ទក្នុងសហគមន៍របស់ព្រះពុទ្ធនៅក្នុងព្រះសាសនារបស់ព្រះអង្គទោះបីជាមនុស្សកាន់ច្រើនយ៉ាងណាក៏មិនចេះពេញដែរមិនចេះអស់ធូរដែលត្រូវប្រតិបត្តិនឹងនៃម្យ៉ាងម្យ៉ាងទៀតណាម្យ៉ាងទៀតទឹកស្ទឹងទឹកបឹងទឹកបួរណាក៏ដោយនៅពេលដែលហូរទៅដល់សមុទ្រហើយគឺคล้ายជាទឹកសមុទ្រទាំងអស់សមុទ្រមិនបដិសេធហើយមិនបានប្រកាន់ថាណែទឹកនេះទឹកស្ទឹងទឹកនេះទឹកទន្លេទឹកនេះទឹកខ្វែងទឹកអូទឹកភ្លៀងសមុទ្រមិនរាប់រួសមុទ្រមិនត្រូវការអត់ទេកាលណាទឹកទាំងអស់នឹងចូលទៅដល់សមុទ្រមានន័យថាคล้ายជាទឹកសមុទ្រទាំងអស់ដោយគ្នានឹងក្នុងសាសនាព្រះអង្គនឹងវណ្ណៈណាក៏ដោយអ្នកមានក៏ដោយអ្នកក្រក៏ដោយចូលមកដល់ព្រះពុទ្ធសាសនាគឺគ្មានវណ្ណៈទេតែមានតែការគោរពតាមគុណធម៌ណាបួសមុនអ្នកបួសក្រោយត្រូវគោរពកូនស្ដេចក៏ដោយកូនណាមើលក៏ដោយកូនប្រធានាធិបតីក៏ដោយតែបួសក្រោយអាត្មាត្រូវថ្វាយអង្គមថ្មីហើយគ្មានអាត្មាត្រូវថ្វាយអង្គមកូនកហបតីណាទេបួសក្រោយតែមួយថ្ងៃត្រូវថ្វាយអង្គមថ្មីហើយនឹងវិន័យត្រូវធ្វើអញ្ចឹងអញ្ចឹងណាអត់មានមកបួសហើយនៅមានអង្គរៈបួសហើយនៅអូលោកម្ចាស់នៅជាកូនអង្គលើងអីទៀតអត់មានទេក្នុងសាសនានេះបើចង់បួសបួសអញ្ចឹងអានឹងផ្ដាំទាំងអស់គ្នាអញ្ចឹងគឺថាភាពពិតរបស់ពុទ្ធសាសនាគឺត្រូវធ្វើអញ្ចឹងដែលព្រះអង្គកាច់យ៉ាងនេះបានចាំបាច់ព្រះអង្គត្រូវកើតក្នុងវណ្ណៈខ្ពស់តែព្រះអង្គរំលាយវណ្ណៈហ្នឹងឲ្យមើលនៅក្នុងវណ្ណៈមួយដែលមានសមធម៌ឃើញទេតែបើព្រះអង្គមិនកើតក្នុងវណ្ណៈខ្ពស់ទេព្រះអង្គមិនអាចធ្វើត្រង់ចំណុចនេះបានទេมันអាចទាញតកោខ្ពស់ដែលបួសក្រោយឲ្យគោរពអ្នកបួសមុនសូម្បីអ្នកក្រក៏ដោយទាញមិនបានពីព្រោះព្រះអង្គមិនបានកើតក្នុងតកោខ្ពស់ពោះនេះគឺជាគុណសម្បត្តិដែលព្រះអង្គត្រូវកើតក្នុងតកោខ្ពស់ដើម្បីរំលាយនៅវណ្ណៈហ្នឹងមិនមែនឲ្យคล้ายទៅជាថោកទាបទេគឺឲ្យស្មើឲ្យមានសមធម៌ឃើញទេដោយតួយ៉ាងកាលដែរព្រះឧបលីព្រះអានន្ទព្រះផតយៈអីលោកចេញបួសណាព្រះទេវតតជាមួយគ្នាទៅបួសបួសណាស់គ្នាទេវតតឲ្យព្រះអនន្តបួសជាមួយគ្នាហើយជាមួយឧបលីឧបលីតាមពិតជាអ្នកបំរើរបស់ស្ដេចបំរើព្រះអនន្តបំរើស្ដេចផតយៈអីហ្នឹងជាគេហៅថាកបកៈគឺជាខ្មាន់បកេះអ្នកកាត់សក់កោសក់អីបោពុកមាត់អីឲ្យស្ដេចកូនស្ដេចទាំងអស់ហ្នឹងអ្នកបំរើនៅពេលដែលបួសជាមួយគ្នាព្រះអនន្តសុំអង្វរព្រះសម្មាសម្ពុទ្ធព្រោះដឹងនៅក្នុងសាសនានឹងត្រូវគោរពតាមលំដាប់ភាសាអញ្ចឹងព្រះអនន្តសុំអង្វរព្រះសម្មាសម្ពុទ្ធរបស់ពុទ្ធព្រះអង្គដ៏ចម្រើនឧបលីកបកៈនេះជាអ្នកបំរើរបស់ទូបង្គំជាអ្នកបំរើរបស់ខ្ញុំព្រះអង្គយូរហើយឥឡូវនេះសូមព្រះអង្គបំបួសឧបលីនេះមុនចុះដើម្បីខ្ញុំប្រកាសរណាទាំងឡាយបានបំរើគាត់ម្ដងឃើញទេព្រោះដឹងថាបើខ្លួនឯងបួសមុនឧបលីនៅបំរើទៀតឧបលីនៅគោរពទៀតឧបលីដូចជាអ្នកបំរើនៅគោរពព្រះអង្គទៀតព្រះអនន្តណាព្រះអនន្តក៏ជាស្ដេចដែរបើសិនជាព្រះអនន្តបួសមុនព្រះផតយៈបួសមុនឧបលីបួសក្រោយចឹងឧបលីនៅតែតាមបំរើអញ្ចឹងសុំឲ្យឧបលីនឹងបួសមុនអនន្តបួសក្រោយអនន្តបំរើឧបលីម្ដង
ចឹងនៅក្នុងពេលនោះបំរើមិនមែនក្នុងនាមជាស្ដេចនៅក្នុងនាមប្រជារាស្ត្រអីតទៅទៀតទេបំរើជាប្រធារៈជាអ្នកបួសមុនបួសក្រោយអ្នកមានគុណធម៌ក្នុងសាសនានេះអញ្ចឹងញាតិញោមញាតិញោមចូលមកវត្តនឹងគួរដោះចិត្តចោលពីវណ្ណៈនឹងកុំឲ្យយកវណ្ណៈនឹងយកមកប្រៀបធៀបនៅក្នុងវត្តអារាមទៀតណាពីព្រោះនៅក្នុងសង្គមក្នុងស្រុកអានឹងគេប្រគួតប្រជែងយ៉ាងម៉េចក៏ដោយអានឹងវាជារឿងរបស់គេប៉ុន្តែយើងចូលមកចិត្តព្រះសម្មាសម្ពុទ្ធនេះជាគោលបំណងរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើឲ្យសត្វលោកនឹងមានសិទ្ធិស្មើគ្នាទាំងអស់ក្នុងការស្វែងរកនូវគុណធម៌ក្នុងការកសាងនៅខ្លួនឯងឲ្យក្លាយជាមនុស្សល្អដូច្នេះច្បាប់អាមេរិកកាំងច្បាប់បារាំងអង់គ្លេសណាក៏មិនល្អដូចចំណុចត្រង់នេះដែរអ្នកដែលប្រកាន់មានក្រជាងគេគឺពួកអាមេរិកកាំងពួកអាប្រទេសមានហ្នឹងតែនេះពួកយើងអាស៊ីអីទៅត្រូវសុំច្បាប់ចេះសុំច្បាប់ចុះបើវាមកវិញយើងមានតែប្រកាន់វាណាយើងទៅអ្នកខ្លះសម្ភាសអត់ជាប់ត្រូវអស់លុយអស់កាក់អាហ្នឹងវាមិនប្រកាន់រឿងមានរឿងក្រមែនទេមែនអត់អឺមួយហ្នឹងខំនិយាយចង់ងាប់ហើយហ្នឹងហើយបានថ្ងៃណាមួយបានសម្ភាសអីផ្ដាំផ្ញើទៅពួកបរទេសពួកប្រធាននេះទេបដីធំធំបើប្រកាសច្បាប់ឲ្យទៅតឹងទៅចាំបាច់ធ្វើអញ្ចេះធ្វើអញ្ចោះនាំទៅប្របាកណែចេញចូលលើមើលទៅឋានទេវតាទៅហើយណោះហ្នឹងហើយយើងវាឆោតនោះឆោតអានោះរស់សុំច្បាប់គេមិនបានងាប់ដុតប៉ាសពតឲ្យហើយលោកបានទៅលេងអាមេរិកតែលោកបានទៅលេងឯណាឯណីឥឡូវប្រកាសប្រទេសបដាច្រើនឡើងច្រើនឡើងទៀតយងហើយរឿងប៉ាសពតមានប្រពៃណីបុរាណនេះណាទៅមកកើតរឿងដុតវីឡាឲ្យនេះមានរឿងបុរាណនេះណាទៅមកបកកើតដែរពីព្រោះបុរាណណាមានវីឡាហ្នឹងហើយបន្តិចគេថាប្រពៃណីបុរាណទៀតណាបុរាណខ្មោចអើបុរាណខ្មោចមែនដុតឲ្យខ្មោចហ្នឹងហើយឲ្យតែរបស់คล้ายคล้ายហើយសិក្សាធម៌ព្រះអង្គប្រាប់ឲ្យបើយើងប្រតិបត្តិតាមធម៌ពុទ្ធអត់រវល់ច្រើនទៀតយំដូចគ្នានឹងព្រះមោគ្គល្លានទៅជួបអគិតតៈអគិតតៈដើម្បីប្រតិបត្តិធម៌គេមានប្រដាប់ប្រដាគេមានឃ្លោកគេមានខ្សែរុំបញ្ញាអីគេច្រើនណាស់ប្រដាប់អ្នកបួសគេមកសំភ្លុះសម្រាប់ប្រតិបត្តិការងារសាសនាគេហ្នឹងព្រះមោគ្គល្លានទៅមានតេបាតមួយគត់ណាដល់តែមានតេបាតមួយគត់ទៅជួបសំរោះកលៃស្នាក់អគិតតៈគេអត់ឲ្យអត់ឲ្យប្រមោគលានថាធម្មតាមនុស្សគេទៅរកមនុស្សគោទៅរកគោឯអ្នកបួសវាតែងទៅរកអ្នកបួសដូចគ្នាចឹងហើយហើយបាទគេតតៈសួរថាអូអ្នកបួសដែរហ្នឹងហ្នឹងហើយខ្ញុំអ្នកបួសដែរណាអាត្មាជាអ្នកបួសដែរប្រមោគលានថាចឹងមើលអ្នកបួសគោរពសាសនាឯណាសម្ភារៈសម្រាប់ធ្វើការងារជារបស់អ្នកបួសហ្នឹងហើយក្លោករុំក្លោកសម្រាប់ផ្ទុកបញ្ញាអំបោះសម្រាប់រុំបញ្ញាអីនៅណាបានមកកលៀនលោកថាងសម្ភារៈអាត្មាមានគ្រប់គ្រាន់ហើយប៉ុន្តែសម្ភារៈនឹងមាននៅខាងក្នុងអាសម្ភារៈខាងក្រៅយកនាំទៅធ្ងន់នេះវាខឹងគេកាន់តែខ្លាំងអញ្ចឹងនៅក្នុងសាសនានេះកាលណាគោរពដិតដល់មែនទែនស្លាស់អត់ចាំបាច់ស្អីទេមានចាំបាច់ពិធីម្ដងបាយសី4 10ឆ្នាំអត់ចាំបាច់ទេណាហើយធ្វើអីធ្វើទៅគំថាអាត្មានឹងហាមអីបើគ្រាន់ថាបើឲ្យពិតប្រកបតាមធម៌ព្រះអង្គគឺធ្វើឲ្យមនុស្សទំនេរធ្វើឲ្យមនុស្សមានការងារតិចហើយមានសេចក្តីសុខចិត្តណាស្រួលអត់មានលំបាកច្រើនទេប៉ុន្តែកុំស្រួលពេកបោះបង់ធម៌ទៀតអាហ្នឹងខុសវិញទេណាអ្នកខ្លះដល់ឲ្យបោះបង់ទាំងអស់ស្អីក៏ឈប់ធ្វើធម៌ក៏ឈប់ជឿអាហ្នឹងបារោខោបដ ாய் ណា
ហើយរឿងធ្វើបន់ធ្វើកុសលអីចឹងហើយព្រះអង្គសំដែងក្នុងតរោកតសោតឲ្យតែភ្ជុំសោតឯណាតរោកតសោតអ្នកហេរញ្ញេអ្នកកាយាកយ៉ាងមិនមានការលក់ដូរដោយមាសប្រាក់ទេនៅក្នុងភូមិរបស់ប្រែតហើយខំដុតលុយឲ្យវាទៅចាយឯណាបើព្រះថាវាគ្មានកន្លែងផ្សារទេហ្នឹងអាអ្នកអាកោរៈខេតនវិជ្ជតិចិញ្ចឹមគោដើម្បីយកទៅដោះផឹកអីក៏គ្មានដែរហ្នឹងអាវិនិច្ឆាតាតិសីណដ្ឋិធ្វើចំនួនជួញប្រែក៏អត់មានទេហើយយកលុយទៅចាយណាបើអត់មានទិញដូរផងព្រះថាអត់មានទេអត់ជឿព្រះទេមុខនឹងតែតិចដុតលុយទៀតឡើយព្រះអង្គប្រាប់ថាគ្មានផ្សារទិញទេគ្មានផ្សារលក់ទេគ្មានកន្លែងចាយលុយទេយមរាជអត់ចេះចាយលុយទេព្រះអង្គប្រាប់ចឹងហ្នឹងហ่าហើយយកលុយទៅសោកអាត្មាខ្លាចតែធ្ងន់ទេពីព្រោះយមរាជយុត្តិធម៌ណាអ្នកធ្វើបាបនរកអ្នកធ្វើបន់បាច់ទៅជួបយមរាជទេហើយដល់យើងយកលុយទៅសោកប្រយ័ត្នទោសកាន់តែធ្ងន់ណាប្រទេសដែលគេស៊ីលុយនៅពេលដែលប្រទេសច្បាប់មិនតាន់តឹងទេប្រទេសណាដែលគេមានច្បាប់តឹងមែនទេអ្នកដែលសោកលុយនឹងហើយអ្នកជាប់គុកអញ្ចឹងច្បាប់កម្មផលច្បាប់កម្មផលគឺយុត្តិធម៌ណាបើយើងយកលុយទៅសោកអាត្មាខ្លាចតែសួយធំទេខ្លាចតែធ្ងន់កទេវាខុសច្បាប់កម្មផលពីព្រោះកម្មផលអត់មានយកលុយទិញបានណាមែនឬមែនហ្នឹងហើយគិតយកលុយទៅសោកយមរាជឯម៉េចក្រំតែតាំងចិត្តទៅយកលោកទៅសោកយមរាជមើងងាយយមរាជបាត់ណាយើងថាយមរាជក៏មនុស្សអយុត្តិធម៌ដែរតែយមរាជដឹងសង្ស័យតែធ្ងន់ទេខ្ទះខ្លាញ់មួយសង្ស័យថែមមួយទៀតទេព្រោះយើងយកមើងងាយយមរាជថាយមរាជស៊ីលុយដែរមែនទេអានេះក៏និយាយឲ្យគិតហ្នឹងហើយហើយលុយហ្នឹងអត់ដុតអាមែនតេនទេដុតតែអាខ្លាញ់ខ្លាយហ្នឹងហើយហើយយើងមើលដាក់គេថាអ្នកខ្លែងបន្លំក្រដាសប្រាក់ត្រូវផ្ដន់ទាទោសតាមច្បាប់ថាសង្ស័យទៅគេតាមចាប់ដល់រក់ទៀតទេឲ្យទៅចាយលុយខ្លែងខ្លាយគឺចាប់ហើយលុយហ្នឹងចាយមិនការតាំងពីនៅរស់ម៉េចណោះហ្នឹងហើយមានម្នាក់នោះញាតិយមពេលចិត្តស្រកគាត់លក់ដីបានប្រមាណ10000ដុល្លារទេថ្មីគាត់ឆ្លាញ់ប្រពន្ធពេកប្រពន្ធចិត្តស្លាប់គាត់យកអាលុយទាំងអស់ទៅដាក់លើដើមទ្រូងប្រពន្ធឲ្យប្រពន្ធកាន់ម៉ែវាឲ្យលុយនឹងយើងរស់ទាំងអស់គ្នាណាម៉ែវាឲ្យយកទៅឯនោះនឹងនៅភ្លឹះភ្លឹងចិត្តងប់ហើយគ្រាន់តែដឹងប្រពន្ធដាច់ខ្យល់ប៉ັດដកព្រឹបយកទៅចាក់សោទុកវិញបាត់កុហកទេហើយតាមពិតណាវិធីនេះមិនមែនធ្វើឲ្យមនុស្សទៅសុខតិភពល្អទេកាលណាលុយចាក់ចោតចម្ពាក់ជាមួយនឹងលុយនឹងមិនទៅសុខតិទេបើសិនជាធ្វើអញ្ចឹងអញ្ចឹងបានមានកើតរឿងប្រឡងហ្នឹងចេះប្រឡងមិនមែនរឿងខុសទេប៉ុន្តែធ្វើឲ្យត្រូវរឿងប្រឡងហ្នឹងចេះឧទាហរណ៍ថាអត់មានប្រសងនៅចិត្តប្រឡងពេលតែប្រឡងវាមកពីផ្លុងពីចម្ងាយឧទាហរណ៍ថាវត្តនៅឆ្ងាយប្រសងនៅឆ្ងាយមានមនុស្សចិត្តស្លាប់ហ្នឹងរៀបប្រដាប់ប្រដាអីទាំងអស់ហ្នឹងមនុស្សនៅដឹងជាងនិយាយថាម៉ែឬក៏ពុកឥឡូវនេះណាសូមម៉ែពុកសម្គាល់របស់នឹងថាជារបស់ម៉ែចុះសម្គាល់ថាជារបស់ឪពុកចុះខ្ញុំនឹងយករបស់ទាំងអស់នឹងទៅប្រគេនព្រះសង្ឃសូមម៉ែជ្រះថ្លាមិនមែនធ្វើឲ្យគាត់យកទៅទេគឺធ្វើឲ្យគាត់សម្គាល់ថាជារបស់គាត់យើងនឹងយកទៅប្រគេនជំនួសគាត់អានឹងការគេហៅថាប្រឡងសម្រាប់អ្នកចិត្តងប់នោះមានណាដាក់ឲ្យម៉ែស៊ីប្រហុកបន្តិចត្រីងៀតបន្តិចអំបិលបន្តិចអាឆ្នាំងកាចាស់កាចាស់ហើយធ្វើបុណ្យអស់ពហិ
អ្នកខ្លះចូលបហិរចូលសាលាអត់ឲ្យគាត់ទៅខាន់សានសួរសោយសម្បត្តិទៅវិញឲ្យទៅស៊ីប្រឡងនោះណាហើយប្រហុកស្អុយស្អុយហើយដាក់ឲ្យគាត់ស៊ីប្រឡងហ្នឹងរឿងចាស់ចាស់គាត់បង្កើតគាត់មាននៃរបស់គាត់ប៉ុន្តែយើងចេះតែយកនៃវាអត់បានរឿងទាំងអស់ឲ្យលោកសោតធោះក៏យ៉ាងឲ្យធ្វើប្រឡងក៏សិតតែរឿងល្អទាំងអស់ដាក់កាក់ក្នុងមាត់ក៏រឿងល្អទាំងអស់ប៉ុន្តែសិតតែជាពាក្យឧបមាបញ្ញាបញ្យលណាណារហូតដល់បង្កើតពាក្យស្មូតថាសូមបីតែលុយឬប្រាក់កាក់ដែលគេបោះដាក់នៅក្នុងមាត់យកទៅមិនបានដោយទៀងទាត់ចោលនៅរេរត់លើផែនដីគេដាក់ហ្នឹងមិនបាច់ដាក់ដៃដាក់មាត់ទេក៏យកទៅមិនបាននៅនឹងបញ្យលណាកូនចៅទាំងឡាយណាលុយកាក់មានយើងកប់បីចាយផងរស់ស៊ីផងធ្វើបន់ផងពីព្រោះបើកាលណាយើងមិនបានធ្វើបន់ឲ្យជាប់តាមខ្លួនទៅទេងាប់ទៅកុំថាឡើយច្រើនសូម្បីមកកាក់ដាក់មាត់នៅនឹងអត់យកទៅបានទេគេបយលអញ្ចឹងរឿងដាក់កាក់នឹងគេបយលអញ្ចឹងបយលអញ្ចឹងណាមែនណាឲ្យយកទៅចាយតាមផ្លូវហ្នឹងអាកាលណាពិធីច្រើនពេកមនុស្សលែងខ្លាចបាបបន់ហើយញាតិញោមឧទាហរណ៍តងប់ទៅដុតផ្ទះឲ្យមនុស្សសង្ឃឹមហ្នឹងអញមានបាអីតងប់គេដុតផ្ទះឲ្យអញកើតមកមានទៀតណាអាគេដុតលុយឲ្យអញកើតមកមានដុល្លារចាយទៀតចាំបាច់ធ្វើបន់អីតងប់គេដុតឲ្យឃើញនាំឲ្យមនុស្សប្រមាទទេមនុស្សឈប់សន្សំសេចក្តីល្អអាងថាឲ្យតែងប់គេដុតឲ្យងប់ទៅកើតកន្លែងមានវិឡាពីព្រោះផ្ទះវិឡាគេដុតឲ្យណាមិនអញ្ចឹងទេបើយើងប្រៀបធៀបមកសង្គមបច្ចុប្បន្នក៏អញ្ចឹងដែរបើមនុស្សមិនខំរស់ស៊ីពិបាកដៃទៅម្ដងតិចម្ដងតិចមិនអាចខ្លាចជាអ្នកមានបានទេមែនឬមែនណាបើមនុស្សមិនប្រឹងប្រែងអស់កាលវេលា4 10 20ឆ្នាំឬយ៉ាងហោចណាស់ក៏ត្រូវក្រៅពេលវេលាណាមួយសំស្របរាប់ខែរាប់ឆ្នាំបានខ្លាចទៅជាអ្នកមានទ្រព្យសម្បត្តិចង់ខ្លាចជាមនុស្សអ្នកមានចង់ខ្លាចជាមនុស្សអ្នកចេះដឹងមិនមែនគ្រាន់តែឧបកិច្ចអីមួយស្រាប់តែកើតមកចេះហ្មងអត់ទេយ៉ាងណាបុណ្យកុសលព្រះអង្គថាបញ្ញញ្ញជេបរិសាលកជាឡាបរោះកប៣ធ្វើបើបរោះធ្វើបុណ្យបញ្ញញ្ញជេបរិសាលកជាឡានឹងកជាឡាថេនឹងបណ្ណបណ្ណកប៣ធ្វើនៅបុណ្យនឹងឲ្យរឿយរឿយអញ្ចឹងពាក្យថារឿយរឿយមិនម្ដងទេយល់ទេបើសិនជាងាប់ទៅបានវិឡានៅទាំងអស់គ្នាអាត្មាខំបបួសអត់ប្រពន្ធធ្វើអីលោកបួសនឹងខំអួសបង្អត់បាយល្ងាចមិនសំបុណ្យយូរធ្វើអីកសាងវត្តយូយូធ្វើអីអន្សំលុយបានទុកត្រៀមតែ200ដុល្លារទៅផ្ទះមួយមិនបាច់ធ្វើបុណ្យអីទាំងអស់មិនបាច់ធ្វើសេចក្តីល្អទេទាំងអស់ប៉ិនផ្ដាំកូនឲ្យងាប់ទៅដុតផ្ទះឲ្យអញចប់អញ្ចឹងមិនបាច់មានសាសនាសម្រាប់ធ្វើបុណ្យទេបើសិនជាកម្មវិធីនឹងអាចឲ្យយើងបានផ្ទះមកនៅមេនោះនេះគ្រាន់ហេតុផលទេធ្វើអីធ្វើទៅប៉ិនអាត្មាទេយូយូនៅកំពង់ចាមអីអ្នកលក់ផ្ទះគេខឹងអាត្មាអ្នកលក់អាកដាស់អ្នកលក់លុយគេខឹងអាត្មាគេលេងសូវតែញ៉ោនឹងប៉ុនម្នាក់ខឹងស្មាក្រំតែអណិតមនុស្សទាំងឡាយអណិតទី1អស់លុយប៉ុណ្ណឹងស្មាមិនអណិតទេប៉ុន្តែអណិតថារស់នៅអត់បានសន្សំសេចក្តីល្អសោះទៅជឿតែកម្មវិធីចុងក្រោយបន្តិចដែលខ្លួនអត់ទាំងដឹងផងអត់ដឹងផងឥឡូវយើងមិនតន់ងាប់ដុតមើលទៅជិះមើលដុតឲ្យវាបានមិនកុំចាំងាប់ងាប់មើលអត់ឃើញទេហ្នឹងអាឥឡូវយើងចាស់ចាស់ប៉ុណ្ណឹងចង់ឲ្យម៉ែបានវេលានៅគេម៉ែកុំតន់អាងាប់ខ្ញុំដុតផ្ទះឲ្យដុតទៅជិះមើលកាផ្ទះអត់ដុតទាំងរស់ហ្នឹងឲ្យគាត់នៅទាំងរស់ហ្នឹងមើលចាំបាច់ដល់អាកន្លែងមើលមិនឃើញមនុស្សយើងទីបំផុតយកកន្លែងមើលមិនឃើញហ្នឹងមកបង្លាយមនុស្សធម៌របស់ព្រះសម្មាសម្ពុទ្ធអត់ចូលចិត្តយកអ្វីដែល
កាត់កំបាំងមើលមិនឃើញនឹងមកបង្លាច់មនុស្សទេតែព្រះអង្គពន្យល់ហេតុផលឲ្យយល់ពិចារណាអប់រំចិត្តចាំមើលចិត្តនឹងវាបានសេចក្តីសុខអត់ហើយសេចក្តីសុខនឹងព្រះអង្គឃើញព្រះអង្គប្រាប់ថាតន់តាំងចិត្តតាំងតន់តាំងសុខាវហੰទូនមានចិត្តនាំមកនៅសេចក្តីសុខចិត្តតាំងគុតតាំងសុខាវហੰគ្រប់គ្រងចិត្តឲ្យបាននាំមកនៅសេចក្តីសុខយេចិត្តតាំងសញ្ញមេសន្តិអ្នកណាសង្រួមចិត្តបានមកខន្តិមេរពន្ធនីរួចនៅសំណាញ់របស់មេបានអញ្ចឹងព្រះអង្គសម្ដែងពធនេះដែលជាធម្មៈរបស់ព្រះអង្គនឹងគឺឲ្យមនុស្សពិសោធន៍ពេលរស់ពេលងាប់ជាប់ហើយពេលស្លាប់ជាពេលអស់កម្មសិទ្ធិជាពេលអស់សិទ្ធិគ្មានអាចធ្វើអីបានទេអញ្ចឹងពេលដែលត្រូវធ្វើគឺធ្វើពេលហ្នឹងធួព្រះអង្គនៅក្នុងទេវទូតសោតញាតិញោមដឹងទេព្រះអង្គបានដាស់តឿនមនុស្សទាំងឡាយឲ្យខំប្រឹងប្រែងធ្វើសេចក្តីល្អធ្វើអំពើជាប្រយោជន៍ពេលដែលមានជីវិតពេលដែលមានសុខភាពអត់មានចាំពេលងាប់ទេកម្មវិធីទាំងអស់កម្មវិធីដុតលុយកម្មវិធីដុតផ្ទះគឺកម្មវិធីក្រោយពេលងាប់ងាប់សិនបានធ្វើមានដឹងឯណាដឹងឯដឹងឯអត់ដឹងឯហ្នឹងឯអញ្ចឹងបានកូនខ្លះអញ្ចឹងដែរម៉ែឪនៅរួមមិនសូវសែនទេមែនទេមិនសូវសែនទេដល់ងាប់ហើយជ្រូក2ឯណោះសែនដល់ដល់ជ្រូក2ឆេងមេងទៅមកហើយហ្នឹងឯតាមពិតកូនសែនពេលដែលងាប់ហើយកុំអអីមិនមែនដើម្បីយើងទេដើម្បីគេរស់ស៊ីមានបានរបស់គេបំណងរបស់គេបើមិនធ្វើខ្លាចរស់ស៊ីយ៉ងរស់ស៊ីអត់មានអត់បានអញ្ចឹងគេសែននឹកគុណក៏គេនឹកហើយប៉ុន្តែដើម្បីរឿងគេកិត្តិយសរបស់គេម៉ែងាប់ហើយបើមិនធ្វើបំខ្លាចអ្នកស្រុកគេថាខ្លាំងបើមិនធ្វើបំណាគេខ្ជិលធ្វើទៀតផងប៉ុន្តែបើមិនធ្វើខ្លាចគេថាណោះមែនទេប៉ុន្តែឪនៅមិនសូវសែនទេមិនសូវសែនទេមិនសូវសែនទេមែនទេហ្នឹងឥឡូវនឹងរៀបម្ហូបអាហារឲ្យម៉ែពេលម៉ែស្លាប់ហើយសែនហើយពេលម៉ែរស់ណាល្អជាងម្ហូបអាហារអត់ទេអានិយាយពីល្អមើលអារៀបបានល្អអារៀបបានល្អប៉និតប៉និតអាណាប៉និតជាងម៉ែនៅរស់ហើយពេលម៉ែងាប់ហើយសែនឲ្យម៉ែងាប់ស៊ីហើយម៉ែរស់ស៊ីអាណាអាហារល្អជាងអាហារងាប់ល្អជាងហ្នឹងហើយពីព្រោះម៉ែរស់គាត់ហូបអស់សែនងាប់គាត់ហូបអត់អស់សល់យើងមែនមែនអញ្ចឹងមែនម៉ែងាប់មែនចេះស៊ីអីអញ្ចឹងរៀបឲ្យល្អល្អទៅយើងអឺស្មារតីទេចេះប្រាប់ត្រង់ត្រង់អញ្ចឹងប៉ិនបញ្ញត្តិញោមគិតពិចារណាទៅអាចមានប្រយោជន៍ណាហ្នឹងហើយមិនជាការលោមចិត្តអីទេប៉ិនមកពីអណិតបានជាខំនិយាយហ្នឹងប្រពៃណីធ្វើយ៉ាងម៉េចក៏អញ្ចឹងទៅការនឹកគុណមិនហាមទេរឿងចិនធ្វើអីប្រពៃណីអាហ្នឹងយើងគិតថាប្រពៃណីយើងរំលឹកគុណមិនមែនតែឲ្យគេឈប់ធ្វើទេជួនកាលអាការធ្វើហ្នឹងក៏នាំឲ្យមនុស្សចេះខ្លាចដែរប៉ិនក្រាន់ថាយើងកុំគិតតែអ្នកងាប់ពេកឲ្យគិតអ្នករស់ផងមែនមែនណាញាតិញោមបើសិនជាកូនគិតពេលរស់ល្អណាកូននឹងដឹងពេលរស់ភ្នែកមើលឃើញដឹងថាកូនល្អណាហើយពេលងាប់អីម៉ែឲ្យឃើញណាឃើញហ៎មានពេលណាមកសុបាយចិត្តមានពេលណាដឹងថាកូនល្អអត់អញ្ចឹងបានថាកុំឲ្យហួសពេលណាចង់ធ្វើអីល្អអីធ្វើទៅ
ធ្វើបន់ធ្វើអីអាពេលរស់បាននឹងធ្វើទៅចាំដល់រស់លែងបានពិបាកធ្វើណាស់ដូចយាយយាយខ្លះហ្នឹងបើកូនដឹងអានឹងក្រាន់ដល់អស់ទ្រព្យសម្បត្តិរស់នៅជាមួយកូនបាក់ចិត្តហើយបាក់ចិត្តណាបាក់ចិត្តណាជួនកាលទៅណាមកណាសុំច្បាប់កូនតែកូនគេទៅណាគេមិនសុំច្បាប់យើងទេមែនតែនិយាយខ្លះទៅស្ដាប់ធัวទៅវត្តអីប្រាប់កូនម៉ែអើយអះកូនអើយម៉ែទៅវត្តហ្នឹងឯណាណាចៅមិនបានមើលទេប្រាប់គេត្រឹមត្រូវអាប៉ិនកូនទេទៅតាមមកណាគេទៅវាយបាល់ក៏ដោយគេទៅណាក៏ដោយគេមិនប្រាប់យើងទេមែនទេមែនអញ្ចឹងពីណាសុំច្បាប់ពីណាហ្នឹងអើយើងគិតមើលទៅកុំខាន់បើពេកណាហ្នឹងអាបើគេទៅណាគេមិនផ្ដាំប្រពន្ធគេឲ្យមើលម៉ែទេគេផ្ដាំប្រពន្ធគេឲ្យមើលមេកោទេណាកុំគាត់បើពេកគេប្រាប់ម៉ែវាអើយណាកោគ្នាចង់ឲ្យក្រោយប្រយ័ត្នវាវាន់ប្រយ័ត្នវាអត់ទឹកគ្មានពីណាផ្ដាំថាម៉ែវាអើយខ្ញុំមិននៅរែកទឹកឲ្យម៉ែយើងមុជផងណាមានទេកុំថាលោជាងមេកោណាមេកោគេលាងទឹកផងគេអីផងអ្នកខ្លះមិនដែរមុជទឹកឲ្យម៉ែម្ដងផងមែនមែនអូកោគេខ្លាចស្គមណាស់ជ្រូកក៏ដល់គេខ្លាចស្គមណាស់មើលតអន់តិចហ្នឹងអូគេដាក់ថ្នាំដាក់អីខ្លាចចុះគីឡូម៉ែឯងឈឺមកសន្ទុះក៏ហៅកូនកោខ្យល់គេថារវល់ចាំល្ងាចណោះមែនទេមែនអើមែនចប់អីចឹងណែនឹងចឹងប៉ុណ្ណឹងចាស់ការសម្ដែងលើកឡើងពីនេះពីនោះខ្លះជុំវិញជីវិតតែយើងត្រូវគោរពយ៉ាងណាជឿយ៉ាងណាតែសំគួរដល់នៅពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាំងណាប្រាក់បូជាវត្ថុទេសនាទាំងអស់មាន33000ណា330000ហ្នឹងហើយសំទុកដាក់ប្រាក់បូជាវត្ថុទាំងអស់ហ្នឹងផ្ញើទុកជាមួយម្ចាស់ប៉ុនផ្ញើទុកនោះផ្ញើទុកឲ្យធ្វើប៉ុនណាមានប្រសងមានអីវណ្ណាបច្ច័យ4ឬក៏ចង់ធ្វើប៉ុនអីស្នេហ៍លើម្ចាស់ប៉ុននិយាយពាក្យងាយស្ដាប់ថាចូលប៉ុនហ្នឹងសូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈយមធរតនតយស្សៈវន្តិមិសំមស្ការថ្វាយបង្គំចំពោះគុណកាលទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពព្រះថ្លាសព្វកាលទាំងពួងសូមធ្វើនៅការរាប់អានពុះកណាគ្រប់ព្រះអង្គម្លានពោញាតិយងពុទ្ធបរិស័ទប្រុសស្រីគ្រប់គ្នាជាពិសេសគឺម្ចាស់ដើមទានប្រធានបុណ្យមានបាសកសាវយាននិងបាសិកាអិនសុផនព្រមទាំងបុត្រលោកវ៉ែនវ៉ាន់និងអ្នកស្រីអិនឈឿយព្រមទាំងបុត្រលោកហមញោមនិងអ្នកស្រីអិនឈឿនអ្នកស្រីយ៉ានផៃយ៉ុងនិងលោកផ
ឹងទឹកព្រមចង្បត់ទាំងលោកយ៉ានវីរៈនិងអ្នកស្រីឌៀងសាវងព្រមទាំងបុត្រលោកយ៉ានសំភេតនិងអ្នកស្រីហ៊ុនផានព្រមទាំងបុត្រអ្នកស្រីយ៉ានចន្ទធូនិងលោកហុកសុកព្រមទាំងបុត្រអ្នកស្រីយ៉ានចន្ទថៅនិងលោកភីពូលទាំងព្រមទាំងបុត្រទាំងអស់គ្នាជាចាស់ដើមទានប្រធានបុណ្យឆ្លងបត្រៃបិដកដែលកម្មវិធីបុណ្យនេះគឺប្រារព្ធធ្វើនៅថ្ងៃអង្គារទី12ខែមេសាឆ្នាំ2011ត្រូវនៅថ្ងៃ9កើតខែចែកឆ្នាំខាលទោសៈពុទ្ធសករាជ2554ណាពីម្សិលមិញចាប់ពីម៉ោង3មកជួបជុំពុទ្ធបរិស័ទនមស្ការព្រះរតនត្រ័យសមាទានសិលហើយព្រឹកនេះគឺម៉ោង7ព្រឹកប្រគេនយគូព្រះសង្ឃម៉ោង8ស្មាបានឱកាសសម្ដែងធម៌តាមការអរតនីរបស់ម្ចាស់ទៀនហើយម៉ោង10ព្រឹកវេផតតាហាប្រគេនព្រះសង្ឃម៉ោង11ជើងជាវិសាភោជនាហារដែលកម្មវិធីបុណ្យនេះប្រារព្ធធ្វើឡើងនៅគេហដ្ឋានលោកយ៉ានវីរៈឋិតនៅភូមិបឹងរាំងសង្កាត់អូរ៉ូម៉ាល់អះអូម៉ាល់ឯងមែនអូរ៉ូម៉ាល់មែនអាសង្កាត់អូម៉ាល់អូម៉ាល់អាសัตว์អូម៉ាល់ហ្នឹងណាបើអានោះអូម៉ាល់ឯងអូអូនោះវាមានស្អីម៉ាល់ណាយ៉ាងអញ្ចឹងវិញអើខ្លាយនៅក្រុងបាត់ដំបងយើងសិនអ្នកក្រុងហ្នឹងណាប្រជុំជនណាអញ្ចឹងកម្មវិធីបុណ្យថ្ងៃនេះគឺជាកម្មវិធីបុណ្យឆ្លងគម្ពីរបត្រៃបិដកហើយឆ្លងហើយទុកផ្ទះហ្នឹងឬក៏យកទៅណាដាក់វត្តមកច្បាប់ណាអឺប្រហែលទាំងអស់ចាពីរចប់ហ៎ដាក់អឺដាក់នៅប៉ុស្វសុមកចប់ផងណាអឺវត្តមកចប់នឹងហើយម្ចាស់ទៀនដែលខំទៅមុនឆ្ងាយអញ្ចឹងចង់ឲ្យទេរឿងអីណាចង់ឲ្យថ្មទេរឿងអីមិនស្ងៀមស្ងៀមអញ្ចឹងណាច
ចំចង់ដឹងថាធ្វើបត្រៃវិដកនឹងបានបនប៉ុណ្ណាណាបនអត់មានជីងជីងថ្លឹងផងណាបានបនប៉ុណ្ណាអឺសំណួរនេះវាសំតែអាត្មាសួរវិញណាមកសួរថាតើធ្វើបននឹងជ្រះថ្លាប៉ុណ្ណាណាបើជ្រះថ្លាប៉ុណ្ណាវាបានបនប៉ុណ្ណឹងយល់ទេពីព្រោះបនវាស្ថិតនៅក្នុងចិត្តល្អណាដូច្នេះវាក្រន់តែអញ្ចេះក្រន់ថាបុណ្យកុសលដែលវាទាំងត្រូវឲ្យផលមកវិញវាតាមលំអានដែលយើងធ្វើតែហោថាឲ្យបាយជាទៀនអញ្ចឹងទៅវាបាននៅកម្លាំងប៉ិនបានប៉ុណ្ណាអត់ដឹងណាហើយបើឲ្យប្រតិបដូចជាពេលយប់អញ្ចឹងយើងអុជប្រតិបបំភ្លឺអ្នកដតីបនបានមកវិញកើតចិត្តណាណាភ្នែកភ្លឺប៉ុន្តែភ្លឺប៉ុណ្ណាអត់ដឹងទៀតហ្នឹងហើយហើយបើថាឲ្យសម្លៀកបំពាក់ស្បង់ជីវោប្រគិនប្រសងជូនសម្លៀកបំពាក់មេដាបេដាផលឲ្យមកវិញបានពួរសម្បល់ល្អប៉ុន្តែល្អប៉ុណ្ណាអត់ដឹងទៀតហ្នឹងអហើយបើថាយើងធ្វើរបស់ល្អល្អចាយជាទៀនដល់ទៅបានមកវិញរបស់នឹងសិតទៅល្អប៉ុន្តែល្អប៉ុណ្ណាអត់ដឹងហ្នឹងហើយហើយបើថានៅក្នុងទៀនវត្ថុ10យ៉ាងយើងដឹងហាហើយឲ្យរបស់ប្រសើរដល់បានមកវិញរបស់នឹងក៏ប្រសើរប៉ុន្តែប្រសើរប៉ុណ្ណាអត់ដឹងណាហើយមិនបានឆ្លើយថាអត់ដឹងបើអត់ដឹងតើចាំហៅលោកឯងមកទេសទៅស្អីថារឿងឲ្យដែលថាមិនដឹងមកអំពីមិនដឹងថាអ្នកធ្វើទៀននឹងជ្រះថ្លាប៉ុណ្ណាបើស្មានកម្រិតចិត្តរបស់អ្នកឲ្យទៀនជ្រះថ្លាប៉ុណ្ណាមិនបានក៏មិនអាចវាស់ស្មានអានិសង្ឃដែលត្រូវបានឲ្យត្រូវដែរតួយ៉ាងដូចព្រះធម៌សំដែងថាអានិសង្ឃសិលបានបុណ្យប្រមាណកັບប្រមាណកັບធ្វើអីបានបុណ្យប្រមាណកັບប្រមាណកັບអាហ្នឹងវាគ្រាន់តែជាកម្រិតទូទៅទេប៉ុន្តែវាអាស្រ័យទៅលើអ្នកធ្វើដែរឧទាហរណ៍ថាគេធ្វើស្រូវធ្វើស្រូវដូចនៅខេត្តតកែវអីធ្វើស្រូវប្រាំងក្នុងមហាតាគេអាចធ្វើបាន6តោនស្រូវឬក៏ប្រហែលលើសហ្នឹងអីក៏មានប៉ុន្តែនេះវាជាកម្រិតច្រើនដែលប្រឹងប្រែងណាស់ធ្វើបានប៉ុណ្ណឹងប៉ុន្តែអ្នកខ្លះមិនមែនប្រកាសថាបានប៉ុណ្ណឹងឯដីមហាតាដូចគ្នាមែនចំណាយពូជដូចគ្នាមែនប៉ុន្តែផលមិនប្រកាសថាបានដូចគ្នាទេណាជឿនកាលធ្វើដោយមិនចេះបច្ចេកទេសដល់តែមិនចេះបច្ចេកទេសចង់ឲ្យបានផលដូចអ្នកគេចេះបច្ចេកទេសបានទេអ្នកបឹងរៀងឆ្មើងសួរមិនឆ្លើយណែណាសួរថាធ្វើស្រូវមហាតាដូចគ្នាពូជប្រហែលគ្នាប៉ុន្តែយើងអត់ចេះធ្វើបានទទួលផលដូចអ្នកចេះធ្វើទេដូចទេអត់ដូចទេអញ្ចឹងមកពីស្រែ
ឬក៏មកពីស្រូវឬក៏មកពីអ្នកធ្វើហ្នឹងហើយអញ្ចឹងបានជាមហាកុសលហ្នឹងបុណ្យហ្នឹងព្រះអង្គពង្រៀនព្រះអង្គចែកជាមហាកុសលមហាកុសលខ្លះវាអុក្រិតមហាកុសលខ្លះវាអត់អុក្រិតទេវាអត់បានបុណ្យច្រើនទេចឹងបានជានៅក្នុងការធ្វើបុណ្យហ្នឹងវាចែកតាមថ្នាក់មហាកុសលមានដល់ទៅ8ហ្នឹងក្នុងន័យអភិធម្មមកបុណ្យខ្លះវាប្រកបដោយសារដោយសោមនស្សបុណ្យខ្លះទៀតបង្អើយបង្អើយពេលធ្វើបុណ្យខ្លះទៀតដល់តែគេប្រមូលណាតឹងផ្អើសមុំប្រមូលយូរបានដាច់ចិត្តធ្វើឃើញណាហើយបុណ្យខ្លះទៀតពេញចិត្តធ្វើដោយខ្លួនដោយខ្លួនឯងគេវាខុសគ្នាទេខុសគ្នាទេមិនក៏សួរមិនសូវຫມត់ចឹងមិនពេញចិត្តនឹងអ្នកទេហ្នឹងជក់ស្ដាប់ហ្នឹងឆ្លើយទៅទាំងអស់គ្នាហ្នឹងកាលណាញាតិញោមឆ្លើយមានន័យថាញាតិញោមតាមពាក្យសម្បីអាត្មាតន់តសួរទៅមិនຫມត់មានន័យថាញាតិញោមមិនដឹងគិតទៅដល់ណាទេរងសៃតែគិតទៅដល់រឿងការពីទៅទៅរៀបការក៏មិនដឹងហ្នឹងតម្លប់ឲ្យល្អចឹងទៅដើម្បីឲ្យមានតំណាក់តំណងរវាងអ្នកសំដែងនិងអ្នកស្ដាប់យូរណាស់មកហើយសំដែងធូនអ្នកសំដែងជាសំដែងទៅ1ម៉ោងម្នាក់ឯងណាស្ងាប់ទៅអាណាដេកលក់ដេកទៅដូចអញ្ចឹងទៅទេឲ្យអេវ៉ាំងឲ្យទៅជាប់ធัวដូចតែគ្នាណាមានរឿងមួយនោះកាលដែលទៅតែកាត់វីដេអូភ្លាមភ្លាមឲ្យលោកតាលោកទេបាំងផ្លិតដល់បាំងផ្លិតយូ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 គេក្រោកទៅមើលវីដេអូអស់ទៅឲ្យលោកនៅទេជាប់ទៅលោកថាអាយ៉ាងសង្កេពេណសម្មតាធัวទេសនាក៏សន្មតជាប់ប៉ុណ្ណេះឯងអេវ៉ាំងឬសាធុតមួយបើផ្លិតមើលនៅមានតាម្នាក់នឹងស្ដាប់ហ្នឹងហើយបានលោកសរសើរថាអើអានឹងបានល្អឯងគេទៅអស់ហើយក៏មិនទៅដែរអីតានឹងក៏ថាទេខ្ញុំកណានទៅចាំមេក្រូទេគុំតែមេក្រូក៏មិនទៅទៀតណែអញ្ចឹងបានអាត្មាអត់ទេបាត់ភ្នែកទេសុខចិត្តបើកភ្នែកមើលហ្នឹងហ่าតែទេគេដើរចេញប្រយប្រយឈប់ហ่าហ្នឹងទេស្ងាប់ឮក៏ឈប់ដែរហើយទេសួរមិនឆ្លើយក៏ប្រញាប់ឈប់ដែរយល់ទេឆ្លើយអត់ឥឡូវ